សូមគោរពរាប់អានចំពោះពុទ្ធបរិស័ទគ្រប់មជ្ឈដ្ឋានទាំងអស់ដោយសេចក្តីគោរពជ្រះថ្លាជាបន្តទៅសូមពុទ្ធបរិស័ទតាមដានស្ដាប់នៅការសម្ដែងព្រះធម៌អំពីបារមីធម៌ដែលសម្ដែងដោយលោកគ្រូអគ្គបណ្ឌិតធម្មិចាបុត្រសវង្សណាខ្ញុំកណ្ដាលបាទនឹងអានសិភៅបារមីណាខ្លះខ្លះក្នុងថ្ងៃនេះយើងនឹងប្រពនៅពុទ្ធាពិសេសណាគណៈសូមអនុមោទនាទាំងបារមីភាគ2ដែលជាភាគបញ្ចប់ណាអ្វីជាចំណុចបរិបត្តិនៃបារមីទាំងណាណាការធ្វើនៅសេចក្តីអនុគ្រោះដល់សត្វទាំងឡាយប្រព្រឹត្តទៅដោយការលះបង់នៅគ្រឿងឧបករណ៍ដើម្បីសេចក្តីសុខលះបង់រាងកាយនិងជីវិតដើម្បីកម្ចាត់បង់នៅភ័យព្រមទាំងការសម្ដែងធម៌ប្រាប់អំពីការបរិបត្តិផ្សេងៗនេះជាចំណុចបរិបត្តិនៃទានបារមីនៅក្នុងទានបារមីនោះមានទាន3យ៉ាងគឺអមិសទាន1អភ័យទាន1ហើយនិងធម្មទាន1ក្នុងទានទាំងនោះមានដូចតទៅអមិសទានវត្ថុដែលព្រះបរមពុរិស័ទគួរឲ្យមានពីរយ៉ាងគឺវត្ថុខាងក្នុងមួយនិងវត្ថុខាងក្រៅមួយក្នុងពីរយ៉ាងនោះវត្ថុខាងក្រៅមាន10យ៉ាងគឺបាយមួយទឹកមួយសម្ពុតមួយយានមួយផ្កាឈើមួយគ្រឿងក្រអូបមួយគ្រឿងលេបមួយទីដេកមួយទីអាស្រ័យមួយប្រទីបមួយក្នុងបណ្ដាវត្ថុមានបាយជាដើមគឺមានវត្ថុច្រើនយ៉ាងដោយចំណែកនៃរបស់ដែលជាខាទនិយៈនិងភោជនិយហាយ៉ាងទៀតវត្ថុ6យ៉ាងគឺរូបារម្មណ៍រហូតដល់ធម្មារម្មណ៍ដែលជាឆៈទានណាបរមត្តទានទានក្នុងព្រះអភិធម្មហ្នឹងក្នុងបណ្ដាវត្ថុទានមានរូបារម្មណ៍ជាដើមនោះមានវត្ថុច្រើនយ៉ាងមានវត្ថុដែលមានពណ៌ខៀវលឿងណាសជាដើមយ៉ាងទៀតវត្ថុច្រើនយ៉ាងដែលជាគ្រឿងឧបករណ៍និងជាគ្រឿងធ្វើឲ្យរីករាយចិត្តដូចជាកែវមณีមាសប្រាក់កែវមុខដាកែវប្រពាលស្រែចម្ការសួនច្បារទាសាទាសីគោកបីលៈក្នុងវត្ថុទាំងនោះព្រះមហាបរោះកាលដែលនឹងឲ្យនៅវត្ថុខាងក្រៅក៏ដឹងដោយខ្លួនឯងថានឹងឲ្យដល់បុគ្គលដែលមានសេចក្តីត្រូវការសូមបីគេមិនសូមក៏ឲ្យមិនចាំបាច់និយាយដល់ការដែលគេសូមនោះឡើយមានរបស់ឲ្យទៅឲ្យបើមិនមានរបស់ឲ្យទេរមែងមិនឲ្យឡើយកាលមានទេយធัวរមែងឲ្យនៅរបស់ដែលជាទីប្រាថ្នាម្យ៉ាងទៀតមិនឲ្យសត្រាវុធគ្រឿងញៀនគ្រឿងរវឹងនិងថ្នាំពឹសជាដើមឡើយសូម្បីរបស់លេងដែលប្រព្រឹត្តទៅដើម្បីសេចក្តីវិន័យនិងកាលដែលនាំមកនៅសេចក្តីប្រមាទដោយអំណាចនៃរបស់ទាំងអស់នោះក៏មិនបានឲ្យដែរម្យ៉ាងទៀតមិនឲ្យរបស់ដែលមិនជាទីសប្បាយដល់អ្នកជំងឺទេគឺឲ្យតែរបស់ដែលជាទីសប្បាយប៉ុណ្ណោះដល់សំគួរតាមប្រមាណក្នុងនោះឯងបើក្រហោះសូមក៏ឲ្យនៅរបស់ដល់សំគួរដល់ក្រហោះបើបព្វជិតសូមក៏ឲ្យនៅរបស់ដល់សំគួរដល់បព្វជិតមិនឲ្យរបស់ដែលសៅមងមិនមែនឲ្យដោយអាស្រ័យលាភសក្ការៈសេចក្តីសរសើរនិងមិនមែនឲ្យដោយអាស្រ័យការតបស្នងទេពោលគឺឲ្យដោយមិនប្រាថ្នាផលអ្វីឡើយក្រៅអំពីសម្មាសម្ពោធិញ្ញាណនោះក្នុងនោះឯងទៀតឲ្យដោយមិនរង្គៀសចំពោះអ្នកសូមមិនបោះឲ្យដោយការមើលងាយចំពោះយាចកដោយមិនសង្រួមក្តីឬសូមបីដែលគេមានសេចក្តីក្រោធជេរមករកក្តីដែលពិតគឺមានចិត្តជ្រះថ្លាឲ្យដោយសេចក្តីអនុគ្រោះនិងឲ្យដោយសេចក្តីគោរពតែម្យ៉ាងប៉ុណ្ណោះមិនឲ្យក្នុងបំណងបោកបញ្ឆោតដោយប្រការណាមួយឬបំណងនឹងទំលាយប្រយោជន៍អ្នកដទៃឡើយគឺមានតែឲ្យដោយចិត្តដែលឥតសៅមងតែម្យ៉ាងមិនឲ្យទានដោយប្រើពាក្យសម្ដីក្រោធគ្រៀតមិនពាក់មុខយៈមិនពាក់មុខខ្មោចប៉ុន្តែឲ្យដោយមុខមនុស្សមុខទេវតាវាចាពិរោះគួរជាទីស្រឡាញ់លោភៈមានច្រើនក្នុងទេយធัวណាព្រោះការពេញចិត្តដល់ក្រៃលែងក្តីព្រោះសន្សំក្នុងសន្តានមកយូរហើយក្តីព្រោះសេចក្តីប្រាថ្នាតាមសភាពធម្មតាក្តីព្រះបរមពុរិស័ទដឹងហើយក៏កំចាត់បងនៅលោភៈក្នុងទេយធัวនោះដោយរហ័សដោយការស្វែងរកយាចកដើម្បីឲ្យឡាក៏បីជ្រាបការបរិបត្តិក្នុងទានខាងក្រៅដោយប្រការដូចនេះឯងចំណែកទានខាងក្នុងក៏បីជ្រាបដោយវត្ថុពីរយ៉ាងគឺអវយវៈនិងជីវិត ដោយបរោះណាម្នាក់ដែលបានលះបង់ខ្លួនដល់អ្នករតីប្រហែលអាហារនិងគ្រឿងស្លៀកពាក់ជាដើមរមែងដល់នៅភាពជាអ្នកជឿស្ដាប់ព្រោះខ្លួនជាទាសៈយ៉ាងណាព្រះមហាបរោះក៏យ៉ាងនោះដែរមានចិត្តប្រសិជ្ជៈអាមិសៈព្រោះហេតុដែលសម្មាសម្ពោធិញ្ញាណប្រាថ្នាប្រយោជន៍សុខដល់ពងពោះដល់សត្វទាំងឡាយបំណងនឹងបំពេញនៅទានឧបបារមីទានបរមត្តបារមីទៅលះបង់ខ្លួនដើម្បីអ្នករតីរមែងដល់នៅភាពជាអ្នកជឿស្ដាប់ភាពជាអ្នកធ្វើតាមបំណងប្រាថ្នានៃអ្នកសូមដោយមិនញាប់ញ័រមិនរួញរាប្រគល់វយវៈតូចធំមានដៃជើងនិងភ្នែកជាដើមឲ្យដល់អ្នកដែលត្រូវការនោះមិនស្ទាក់ស្ទើរមិនរារែកមិនតក់ស្លុតមានមុខស្រស់បោះដូចជាការឲ្យនៅវត្ថុទានខាងក្រៅនោះដែរជាការពិតគឺដូច្នោះឯងព្រះមហាបរោះញ៉ាំងសេចក្តីប្រាថ្នានៃយាចកទាំងឡាយនោះឲ្យសម្រេចដោយបរិបូរណ៍មានការឲ្យបរិភោគតាមសបាយនៅបាយទឹកជាដើមដោយប្រាថ្នាថាយើងឲ្យទានអស់ហើយនឹងសម្រេចនៅសម្មាសម្ពោធិញ្ញាណដោយការលះបង់នោះយ៉ាងណាការឲ្យវត្ថុខាងក្នុងក៏មានការលះបង់ប្រព្រឹត្តទៅយ៉ាងនោះដែរក៏បីជ្រាបការបរិបត្តិក្នុងទានដែលព្រះមហាបរោះឲ្យរបស់ខាងក្នុងដោយប្រការដូចនេះឯងការឲ្យវត្ថុខាងក្នុងរមែងប្រព្រឹត្តទៅដើម្បីប្រយោជន៍ដល់យាចកតែប៉ុណ្ណោះគឺព្រះមហាបរោះកាលដែលដឹងហើយរមែងមិនឲ្យអត្តភាពឬអវយវៈតូចធំរបស់ខ្លួនដល់មាឬដល់ទេវតាដែលជាបពុរបស់មាឡើយព្រោះជាអ្នកមានបំណងនឹងបៀតបៀនដោយព្រះមហាបរោះគិតថាសេចក្តីវិន័យចូលកុំតបីមានដល់មានិងពួកមាទាំងនោះអភិយទានគឺអភយទានក៏បីជ្រាបដោយការរក្សាការពារនៅភ័យកុំឲ្យប្រកាសដល់សត្វទាំងឡាយមានភ័យកើតពីព្រះរាជាកើតពីចោរកើតពីទឹកភ្លើងសត្រូវនិងសត្វកាចមានរាជសីខ្លាដំរីជាដើមចំណែកធម្មទានបានដល់ការសម្ដែងធម៌មិនវិបរិតដល់បុគ្គលដែលមានចិត្តជ្រះថ្លាព្រះមហាបរោះសម្ដែងចង្អុលបង្ហាញប្រាប់នៅប្រយោជន៍ដ៏សំគួរនាំអ្នកដែលមិនទាន់ចូលដល់ព្រះពុទ្ធសាសនាឲ្យបានចូលដល់ឯអ្នកដែលបានចូលដល់ហើយជួយឲ្យរឹងរិតទៅចម្រើនរុងរឿងតទៅទៀតនៅពេលដែលព្រះបរមពុរិស័ទកើតក្នុងពុទ្ធសាសនាចូលកាន់ព្រោះពោះច្បាប់វិចិត្រអីដឹកនាំពុទ្ធបរិស័ទអីឲ្យចូលកាន់ពុទ្ធសាសនាឲ្យយល់ដឹងធម៌អាពុទ្ធសាសនាណាប្រព្រឹត្តទៅក្នុងប្រយោជន៍បច្ចុប្បន្នប្រព្រឹត្តទៅក្នុងប្រយោជន៍បរលោកនិងប្រយោជន៍ដល់ក្រៃលែងគឺបានដល់ព្រះនិព្វានអ្នកដែលស្ដាប់ធម៌ណាបន្តអំពីព្រះបរមពុរិស័ទទៅបានសម្រេចមគ្គផលយ៉ាងណាយ៉ាងណាក៏សំគួរទៀតណាអត់បានសម្រេចមគ្គផលតែព្រះបរមពុរិស័ទព្រះអង្គពីព្រោះព្រះអង្គមានវិបស្សនាញាណចម្រើនរហូតដល់ទៅបដិបទានុបដិបទាបដិបទាញាណទស្សនវិសុទ្ធិណាមិនបានចូលដល់ញាណទស្សនវិសុទ្ធិទេណាណាមិនបានចូលដល់មគ្គញ្ញាណទេក្នុងការសម្ដែងធម៌នោះក៏បីជ្រាបន័យដោយសង្ខេបដូចនេះគឺទានកថាសីលកថាសក្យកថាសក្យកថាគឺពោលពីឋានសួគ៌កាមាទីនវកថាគឺពោលពីទុក្ខទោសសេចក្តីសៅហ្មងរបស់កាមទាំងឡាយនេខមានិសង្សកថាគឺពោលពីអានិសង្សក្នុងការចិញ្ចាក់កាមចំណែកដោយពឹស្ដាក៏បីជ្រាបអំពីការបដិស្ថាននិងការធ្វើឲ្យផូរផង់ក្នុងធម៌នោះតាមសំគួរដោយអំណាចនៃការប្រកាសគុណរបស់ធម៌នោះដល់បុគ្គលដែលមានចិត្តបង្អោនទៅហើយក្នុងសាវកពោធិញ្ញាណគឺការចូលដល់សរណៈការសង្រួមក្នុងសិលការគ្រប់គ្រងទ្វាក្នុងឥន្ទ្រីទាំងឡាយការស្គាល់ប្រមាណក្នុងការបរិភោគការប្រកបសេចក្តីព្យាយាមរឿយរឿយក្នុងការភ្ញាក់រលឹកណាគឺសំដែងប្រធัวឲ្យដល់បុគ្គលនោះប្រព្រឹត្តទៅនៅក្នុងចរណៈណាមានសិលដែលប្រព្រឹត្តទៅណាឲ្យបានដល់នៅសរណគមហើយឲ្យតាំងនៅក្នុងព្រះសទ្ធំដែលជាចរណៈមានព្រះសទ្ធំ7គឺសទ្ធាហិរិអោតបៈពហុសច្ចៈវិរិយៈសតិបញ្ញាណាការប្រកបសមថៈនឹងចូលនៅក្នុងចរណៈការចម្រើនវិបស្សនានិងបដិបទាដ៏ម៉ត់ចត់តាំងចិត្តខ្ជាប់ខ្ជួនចាប់យកនៅការពិតដ៏ត្រឹមត្រូវប្រព្រឹត្តទៅដើម្បីវិជា3អភិញ្ញា6បដិសម្វិទា4ព្រះបរមពុរិស័ទសម្ដែងឲ្យគេបានសម្រេចវិជា3អភិញ្ញា6បដិសម្វិទា4នឹងតាមសំគួរដល់ឧបនិស្ស័យប៉ុន្តែធัวនឹងធัวរបស់ព្រះសម្មាសម្ពុទ្ធទេដែលព្រះបរមពុរិស័ទបានបួសជាដើមទៅសិក្សាពុទ្ធវចនៈត្រួតត្រងបត្រៃបីដកទៅនោះណាណានឹងឲ្យគេសន្សំឧបនិស្ស័យបានសម្រេចទៅជាសាវកពោធិញ្ញាណជាដើមអញ្ចឹងទៅណាព្រះមហាបរោះប្រកាសសម្ដែងអំពីអានុភាពដ៏ក្រៃលែងនៃព្រះសម្មាសម្ពុទ្ធគ្រប់ព្រះអង្គ ព្រះអង្គទ្រង់ជ្រាបពីអានុភាពនៃព្រះពុទ្ធគ្រប់គ្រប់ព្រះអង្គហើយក៏សម្ដែងប្រកាសប្រាប់បរិស័ទនឹងឲ្យបានជ្រាបប្រកាសអំពីបារមីមានទានបារមីជាដើមតាមសំគួរដល់អធិស្រ័យនៃសត្វទាំងឡាយដែលបង្អោនចិត្តទៅក្នុងញាណទាំងពីរគឺបច្ចេកពោធិញាណនិងសម្មាសម្ពោធិញាណណានាប្រាថ្នាជាព្រះបច្ចេកពុទ្ធប្រាថ្នាជាព្រះសម្មាសម្ពុទ្ធព្រះបរមពោធិសត្វក៏សម្ដែងទៅនៅក្នុងបារមីនោះនោះទៀតចឹងព្រះបរមពោធិសត្វសម្ដែងប្រធัวដោយធម្មទានសពគ្រប់ទាំងអស់ព្រះមហាបរោះរមែងឲ្យនៅធម្មទានដល់សត្វទាំងឡាយដោយប្រការដូចនេះឯងណាក្នុងការឲ្យនៅធម្មទាននឹងចូលនៅក្នុងទានបារមីណាចឹងណាម្យ៉ាងទៀតព្រះមហាបរោះកាលឲ្យអមិសទានដល់សត្វទាំងឡាយរមែងឲ្យបាយដោយតាំងចិត្តថាណាដល់បានជាព្រះសម្មាសម្ពុទ្ធយើងក៏បីញ៉ាំងសម្បត្តិមានអាយុវណ្ណៈសុខៈពលៈបរិភាណៈជាដើមនិងបានញ៉ាំងសម្បត្តិគឺផលដ៏លើសគួរជាទីរាយរាយឲ្យសម្រេចដល់សត្វទាំងឡាយណាដោយទាននេះដល់ពេលដែលព្រះអង្គបានត្រាស់ព្រះអង្គនឹងឲ្យនៅអ្វីអ្វីទាំងអស់ឲ្យទឹកដើម្បីរងាប់នៅការស្រេកគឺកិលេសកាមដល់សត្វទាំងឡាយណាក្នុងបតិរបស់ព្រះអង្គប្រាថ្នាអញ្ចឹងក្នុងការឲ្យទានទឹកហ្នឹងគឺមានបំណងថាឲ្យសត្វទាំងឡាយហ្នឹងស្ងប់រងាប់នៅកិលេសកាមណាដល់ពេលព្រះអង្គបានទៅជាព្រះពុទ្ធដោយសារទានបារមីហ្នឹងគឺឲ្យសត្វទាំងឡាយហ្នឹងបាត់ការស្រេកឃ្លានណាដោយអំណាចនៃកិលេសកាមចឹងឲ្យសម្ពុតដើម្បីឲ្យពួរសម្បុរល្អនិងដើម្បីឲ្យសម្រេចនៅគ្រឿងប្រដាប់គឺហិរិអោតបៈឲ្យយានដើម្បីឲ្យសម្រេចនៅអធិវិធិគឺការសម្ដែងរិទ្ធបាននិងនិព្វានសុខឲ្យគ្រឿងក្រអូបដើម្បីឲ្យសម្រេចនៅការដែលមានក្លិនក្រអូបគឺសិលឲ្យផ្កាឈើនិងគ្រឿងលេបដើម្បីឲ្យសម្រេចនៅសេចក្តីល្អដោយពុទ្ធគុណឲ្យអាសនៈដើម្បីឲ្យសម្រេចនៅអាសនៈនាពោធិមណ្ឌលនឹងគឺក្នុងការដែលព្រះអង្គត្រូវបានជាព្រះពុទ្ធឲ្យទីដេកដើម្បីឲ្យសម្រេចនៅតថាគតសយាគឺដំណេកព្រះតថាគតឲ្យទីសំណាក់ដើម្បីឲ្យសម្រេចនៅភាពជាសរណៈដល់សត្វទាំងឡាយឲ្យសត្វទាំងឡាយបាននៅទីពឹងនៅពេលដែលព្រះអង្គបានជាព្រះពុទ្ធឲ្យប្រទីបដើម្បីឲ្យបាននៅចក្ខុទាំង5ឲ្យរូបជាទានដើម្បីឲ្យសម្រេចនៅរស្មីចេញអំពីព្រះវរកាយឲ្យសម្លេងជាទានដើម្បីឲ្យសម្រេចនៅសម្លេងដូចជាសម្លេងមហាព្រហ្មណាឲ្យរសជាទានដើម្បីឲ្យជាទីស្រឡាញ់នៃសត្វលោកទាំងពួងណាឲ្យក្លិនជាទានហ្នឹងមានខាងដើមរួចហើយណាសម្រេចទៅជាសិលចឹងទៅណាឲ្យរសជាទានដើម្បីឲ្យជាទីស្រឡាញ់នៃសត្វលោកទាំងពួងឲ្យផតធម្មៈជាទានដើម្បីសម្រេចនៅភាពជាពុទ្ធសុខមាលៈគឺសេចក្តីសុខដ៏ល្អិតសុខុមសុខមាលជាតិនៃព្រះសម្មាសម្ពុទ្ធឲ្យភេសជ្ជៈជាទានដើម្បីការមិនចាស់មិនឈឺមិនស្លាប់គឺព្រះនិព្វានណាចឹងណាណាឲ្យភាពជាអ្នកជាគឺឲ្យគេរួចពីទេសៈហ្នឹងណាជាអិសរៈដល់ពពួកទេសៈទាំងឡាយហ្នឹងដើម្បីបានរួចរដោះពីទេសៈរបស់កិលេសណានឹងឲ្យបានភាពជាអិសរៈដល់ទេសៈទាំងឡាយហ្នឹងណាដើម្បីបានរួចរដោះពីទេសៈរបស់កិលេសការណាឲ្យការត្រេកអរក្នុងរបស់លេងដែលប្រសិជ្ជៈទោសដើម្បីសេចក្តីត្រេកអរក្នុងព្រះសទ្ធមឲ្យបុត្រជាទានដើម្បីនាំសត្វទាំងអស់ចេញចាកពីសង្សារទុក្ខដែលសត្វទាំងអស់ស្ថិតក្នុងភាពជាបុត្ររបស់ព្រះអង្គមានជាតិជាព្រះអរិយៈណាពេលដែលព្រះអង្គមានបតបរិច្ចាណាណាគឺឲ្យបុត្រនឹងទៅជាទាននឹងគឺដើម្បីឲ្យសត្វលោកទាំងអស់នឹងមកជាបុត្រមកជាធីតារបស់ព្រះអង្គហើយនាំបុត្ររបស់ព្រះអង្គចេញចាកពីសង្សារទុក្ខយល់ទេចឹងណាក្នុងភាពដែលបុគ្គលជាបុត្ររបស់ព្រះអង្គនឹងមានជាតិជាអរិយៈណាមិនមែនបុត្រធម្មតាទេគឺជាព្រះអរិយបុគ្គលណាជាបុត្រជាធីតារបស់ព្រះអង្គហើយព្រះអង្គនាំបុត្រនាំធីតារបស់ព្រះអង្គចេញចាកទុក្ខឲ្យភរិយាជាទានដើម្បីដល់នូវភាពជាធំក្នុងលោកហើយចម្លងសត្វលោកឲ្យមាសប្រាក់កែវមณีកែវមុក្តាកែវពវាលជាដើមទៅជាទានដើម្បីភាពសម្បូរទៅដោយលក្ខណៈគឺមហាបរិស័កលក្ខណៈឲ្យគ្រឿងប្រដាប់បែបផ្សេងផ្សេងជាទានដើម្បីភាពសម្បូរនៃអនុព្យញ្ជនៈគឺលក្ខណៈល្អិតល្អពេញពវរកាយឲ្យឃ្លាំងសម្បត្តិជាទានដើម្បីសម្រេចនៅព្រះសទ្ធំឲ្យរាជសម្បត្តិជាទានដើម្បីភាពជាព្រះធម្មរាជាឲ្យសួនច្បារចំការស្រះនិងព្រៃឈើជាទានដើម្បីភាព ស្នាមកងចក្រឲ្យដៃជាទានដើម្បីឲ្យដៃគឺព្រះសទ្ធំដល់សត្វទាំងឡាយគឺនៅដល់ពេលព្រះអង្គជាពុទ្ធព្រះអង្គឲ្យដៃគឺព្រះសទ្ធំដល់សត្វទាំងឡាយដើម្បីហែលឆ្លងមហាសមុទ្រនេះបើអត់ដៃហែលឆ្លងអន្លង់អោខៈយ៉ាងម៉េចទៅបានជាប្រយោជន៍សម្រាប់ហែលឆ្លងនៅអន្លង់អោខៈនឹងហើយណាឲ្យតិចនឹងជាមកជាទានដើម្បីបាននៅឥន្ទ្រីមានសទ្ធិន្ទ្រីជាដើមឲ្យចក្ខុជាទានដើម្បីសមន្តចក្ខុគឺចក្ខុដែលមើលឃើញដោយជំវិញបានដល់សព្វញ្ញុត្តញាណឲ្យសាច់និងឈាមជាទានដោយសង្ឃឹមថានឹងនាំប្រយោជន៍សុខមកឲ្យដល់សព្វសត្វរហូតអស់កាលទាំងពួងក្នុងការឃើញការស្ដាប់ការរលឹកដល់និងការបម្រើជាដើមចំពោះព្រះអង្គជាព្រះសម្មាសម្ពុទ្ធព្រមទាំងពវរកាយរបស់ព្រះអង្គក៏បីជាកាយដែលសត្វលោកទាំងពួងបានចូលទៅអាស្រ័យដើម្បីប្រយោជន៍ដល់ឧត្តមការដែលព្រះអង្គឲ្យសាច់ឲ្យឈាមទៅជាទានហ្នឹងដោយសង្ឃឹមថានឹងនាំមកនៅប្រយោជន៍ដល់សត្វកាលដែលព្រះអង្គបានឲ្យហើយនឹងគឺព្រះអង្គប្រាថ្នាសព្វញ្ញុត្តញាណដល់ពេលព្រះអង្គបានជាពុទ្ធហើយនឹងឯងគឺណាដោយអំណាចនៃការឲ្យសាច់ឲ្យឈាមនឹងគឺដើម្បីសត្វទាំងឡាយនឹងឯងបានឃើញព្រះអង្គណាឃើញព្រះអង្គហើយកើតសេចក្តីសុខណាបានស្ដាប់ព្រះវាចាព្រះអង្គហើយកើតសេចក្តីសុខណាដោយការដែលព្រះអង្គឲ្យសាច់ឲ្យឈាមនឹងទៅបានទៅជាព្រះពុទ្ធនឹងណាដល់ពេលបានជាព្រះពុទ្ធទៅឲ្យសត្វទាំងឡាយឃើញព្រះអង្គហើយបានសុខស្ដាប់ព្រះវាចាព្រះអង្គសម្ដែងពធឲ្យបានសុខមិនបានឃើញមិនបានស្ដាប់ក៏ដោយតែស្ដាប់រួចហើយឬឮតពីគេទៅគ្រាន់តែនឹករលឹកឃើញព្រះអង្គទៅក៏បានសេចក្តីសុខការឲ្យសាច់ឲ្យឈាមរបស់ព្រះអង្គទៅជាទាននឹងឯងដោយព្រះអង្គមានសេចក្តីសង្ឃឹមថាឲ្យសត្វលោកនឹងឯងបានបំរើព្រះអង្គកាលដែលដល់ពេលព្រះអង្គបានទៅជាពុទ្ធសត្វលោកបំរើព្រះអង្គមិនមែនព្រះអង្គចង់ឲ្យគេបំរើទេតែដើម្បីឲ្យសត្វលោកបានបុណ្យណាគឺពវរកាយរបស់ព្រះអង្គនេះក៏បីជាកាយដែលសត្វលោកទាំងពួងបានចូលទៅអាស្រ័យដើម្បីប្រយោជន៍ដល់ឧត្តមដល់ពេលព្រះអង្គបានទៅជាពុទ្ធដោយអំណាចនៃការដែលព្រះអង្គឲ្យសាច់ឲ្យឈាមជាទានហ្នឹងពវរកាយរបស់ព្រះអង្គនឹងឯងជាទីអាស្រ័យនៃសត្វទាំងឡាយដែលសត្វទាំងឡាយនាំគ្នាទៅទាំងកងទាំងភងឃើញទេមើលនៅក្នុងប្រសូតព្រះអង្គគង់នៅក្រោមដើមឈើគង់នៅក្នុងសួនផ្កាម្លិះអីអីចឹងទៅមនុស្សទាំងឡាយនៅស្រុកនៅភូមិនៅមើលមុខមន្ត្រីព្រះរាជាអីអីនឹងឯងនាំគ្នាទាំងកងទាំងភងទៅគាល់ព្រះរាមាភិក្នុងទីនោះនោះគឺបានចូលទៅគាល់ព្រះអង្គដោយសារព្រះអង្គមានរូបកាយនឹងហើយរូបកាយរបស់ព្រះអង្គនឹងឯងគឺសម្រេចបានមកពីការដែលព្រះអង្គបានឲ្យសាច់ឲ្យឈាមជាទានដូច្នេះពវរកាយរបស់ព្រះអង្គនេះធ្វើឲ្យសត្វលោកនឹងបានជាទីអាស្រ័យបានជាទីរលឹកបានឃើញបានស្ដាប់ព្រះវាចាសពគ្រប់ទៅបានសេចក្តីសុខយល់ទេចឹងណាឲ្យអវយវៈដល់ឧត្តមជាទីបំផុតគឺសីសៈជាទានសីសៈនឹងស្អីក្បាលទេណាណាដោយសង្ឃឹមថាយើងនឹងក៏បីជាបុគ្គលពងពោះប្រសើរបំផុតនិងជាចម្បងលើលោកទាំងពួងណាព្រះមហាបរោះកាលឲ្យដោយពោលមកហើយនោះមិនឲ្យដើម្បីស្វែងរកកំហុសរបស់អ្នកដទៃមិនឲ្យដើម្បីបៀតបៀនអ្នកដទៃដោយប្រការអ្វីមួយមិនឲ្យព្រោះខ្លាចមិនឲ្យព្រោះតែខ្មាស់គេនិងមិនក្រោតជាមួយតេកណៃបុគ្គលឡើយមានខ្លះមិនឲ្យទៅវាខ្មាស់គេក៏ឲ្យទៅណាដូចព្រាមអីនោះអញ្ចឹងដែលបានបន្ទោសព្រះអង្គថាព្រះអង្គជាប់ជំពាក់នឹងរស់បានជានិមន្តមករឿយរឿយចឹងណាគាត់អត់ជ្រះថ្លាទេប៉ុន្តែគាត់នឹកខ្មាស់គេបើគាត់មិនឲ្យទានទៅណាអាហ្នឹងឲ្យព្រោះខ្មាស់គេតែព្រះបរមពុរិស័ទរាល់ពេលឲ្យទានមិនដែលថាព្រោះតែខ្មាស់គេបានឲ្យអត់ទេណាអត់មានទេឬថាឲ្យដើម្បីចាប់កំហុសគេថាគេអត់បានឲ្យទានអាហ្នឹងក៏អត់មានដែរអ្នកណាឲ្យក៏ឲ្យអ្នកណាមិនឲ្យក៏ហីទៅគឺអត់មានទៅចាប់កំហុសគេទេអត់ឲ្យដើម្បីបៀតបៀនអ្នកដទៃទេបៀតបៀនអ្នកដទៃគឺបង្អាប់គេថាគេឲ្យទានវាសៅมองឲ្យទាននឹងវាតិចស្អីស្អីឯណាឲ្យទានបោះឲ្យអីពោលពាក្យបៀតបៀនអ្នកដទៃដោយប្រការផ្សេងផ្សេងគឺអត់មានទេណាគឺមិនបានឲ្យព្រោះខ្លាចមិនបានឲ្យព្រោះខ្មាស់ហើយក៏អត់មានក្រោតនឹងតេកណៃបុគ្គលទេអរគុណតេកណៃបុគ្គលព្រោះតែតេកណៃបុគ្គលនឹងព្រោះតែស្មោមយាចកនឹងទៅព្រះអង្គបានបំពេញនៅទានបារមីណាព្រះមហាបរោះកាលមាននៅរបស់ប្រណិតមិនឲ្យរបស់សៅมองមិនឲ្យដោយការលើកតម្កើងខ្លួនបង្អាប់បង្អោនអ្នកដទៃមិនប្រាថ្នាផលក្រៅអំពីភាពជាប្រពុតនិងមិនខ្ពើមយាចកណាមួយឡើយដោយពិតព្រះមហាបរោះមានតែការឲ្យទានដោយគោរពឲ្យដោយដៃរបស់ខ្លួនឲ្យតាមកាលឲ្យដោយចិត្តត្រេកអរក្នុងកាលទាំង3 កាលឲ្យហើយមិនក្តៅក្រហាយស្ដាយក្រោយឡើយព្រះមហាបរោះបង្អោននៅទានសម្បទាតាមដែលបានពោលហើយនេះទាំងអស់ដើម្បីប្រយោជន៍សុខដល់សត្វលោកទាំងអស់គឺណាព្រះអង្គបង្អោននៅទានខាងក្នុងទានខាងក្រៅអមិសទានធម្មទានអភ័យទានអីទាំងអស់ហ្នឹងបង្អោនទានហ្នឹងដើម្បីប្រយោជន៍សុខដល់សត្វទាំងអស់ប្រយោជន៍ព្រះអង្គនោះប្រាថ្នាដុតកិលេសតាំងពីសមេតបណ្ឌិតម្លេះតែការបំពេញនៅបារមីមកទាំងអស់នេះគឺដើម្បីប្រយោជន៍ដល់សត្វទាំងអស់បង្អោននៅទានសម្បទាទាំងអស់នេះដើម្បីសម្មាសម្ពោធិញ្ញាណរបស់ព្រះអង្គដើម្បីសេចក្តីសុខរបស់សត្វលោកដើម្បីវិមុតមិនកម្រើកដើម្បីឆន្ទៈវិរិយៈសមាធិបរិភានៈញាណៈនិងវិមុតដែលមិនចេះសាបសូន្យវិមុតដែលមិនចេះសាបសូន្យគឺព្រះនិព្វានព្រះមហាសត្វបរិបត្តិទានបារមីនេះមានការប្រកបនៅអនិច្ចសញ្ញាក្នុងជីវិតក្នុងភោគៈទាំងឡាយក៏ដូចគ្នាហើយមាននៅមហាករុណាក្នុងសត្វទាំងឡាយជានិច្ចនាំយកនៅសម្បត្តិទាំងអស់ព្រមទាំងខ្លួនឯងចេញចាកអំពីផ្ទះដូចជាចេញចាកអំពីផ្ទះដែលត្រូវភ្លើងឆេះមិនឲ្យមានអ្វីសល់ទៅណាស្ដាប់មើលទៅណាព្រះមហាសត្វបរិបត្តិទានបារមីនេះមានការប្រកបនៅអនិច្ចសញ្ញាណាអនិច្ចសញ្ញាក្នុងអីក្នុងជីវិតរបស់ព្រះអង្គដែលនៅជាព្រះបរមពុរិស័ទនិងអនិច្ចសញ្ញាក្នុងភោគៈទាំងឡាយហើយមាននៅមហាករុណាក្នុងសត្វទាំងឡាយជានិច្ចនាំយកនៅសម្បត្តិទាំងអស់ព្រមទាំងខ្លួនព្រះអង្គនេះចេញអំពីផ្ទះណានាំយកសម្បត្តិនឹងខ្លួននឹងចេញពីផ្ទះដូចជាចេញពីផ្ទះដែលត្រូវភ្លើងឆេះអញ្ចឹងណាណាមិនឲ្យមានសល់អីទេគឺណាអាចយកមកបានគឺយកគឺណាក្នុងការដែលព្រះអង្គឲ្យទានហ្នឹងគឺរបៀបអញ្ចឹងហើយឲ្យទានក្នុងទីនេះឲ្យទាំងទ្រព្យសម្បត្តិឲ្យទាំងជីវិតរបស់ព្រះអង្គដូចជានាំយកទ្រព្យសម្បត្តិចេញពីផ្ទះដែលត្រូវភ្លើងឆេះអញ្ចឹងមានការបរិច្ចាគលះបង់ទាំងអស់នេះជាលំដាប់នៃការបរិបត្តិទានបារមីទេណាសូមអនុមោទនាណាក៏បីជ្រាបលំដាប់នៃការបរិបត្តិសីលបារមីមានដូចតទៅព្រះមហាបរោះមានបំណងនឹងតាក់តែងនៅសត្វទាំងឡាយដោយគ្រឿងប្រដាប់គឺសិលរបស់ព្រះសព្វញ្ញូក៏បីជំរះសិលរបស់ខ្លួនតាំងតែពីខាងដើមជាមុនសិនណាដើម្បីឲ្យសត្វទាំងឡាយប្រដាប់ទៅដោយសិលគឺតលតែព្រះអង្គជាពុទ្ធដើម្បីឲ្យព្រះអង្គជាពុទ្ធតលតែព្រះអង្គប្រដាប់សិលរបស់ព្រះអង្គជាមុនសិនមិនអញ្ចឹងទេណាសិលរមែងបរិសុទ្ធដោយអាការៈ4យ៉ាងគឺបរិសុទ្ធដោយអធ្យាស្រ័យមួយដោយការសមាទានមួយដោយការមិនប្រព្រឹត្តកន្លងមួយនិងដោយការធ្វើឲ្យជាប្រក្រតីឡើងវិញកាលដែលមានការប្រព្រឹត្តកន្លងហើយនោះមួយណាមាន4យ៉ាងណាណាគឺសេចក្តីអធិប្បាយមានតទៅពិតណាស់មនុស្សខ្លះមានខ្លួនជាធំព្រោះអធ្យាស្រ័យបរិសុទ្ធខ្មាស់ពើមបាបញ៉ាំងហេរិឲ្យប្រកបនៅខាងក្នុងហើយមានសមាចារបរិសុទ្ធដោយប្រពៃនឹងគឺសិលបរិសុទ្ធដោយអធ្យាស្រ័យរបស់ខ្លួនឯងនឹងណាណាមនុស្សខ្លះមានការសមាទានយកលោកជាធំខ្លាចផលរបស់បាបញ៉ាំងអោតបៈឲ្យប្រកបជាអ្នកមាននៅសមាចារបរិសុទ្ធដោយល្អដោយប្រការដូច្នេះអានឹងគឺសិលបរិសុទ្ធទៅដោយការសមាទានគេមានលោកជាធំទៀតអានឹងបរិសុទ្ធពីរយ៉ាងនោះណាហើយទី3គឺការមិនប្រព្រឹត្តកន្លងនេះមនុស្សទាំងនោះរមែងតាំងនៅក្នុងសិលព្រោះមិនប្រព្រឹត្តកន្លងសូម្បីទាំងពីរយ៉ាងគឺណាសូម្បីទាំងពីរយ៉ាងហ្នឹងគឺដោយអំណាចអធ្យាស្រ័យខ្លួនឯងក៏មានសិលដោយអំណាចមានលោកជាធំក៏មានសិលហើយមិនប្រព្រឹត្តកន្លងណារួចទៅបរិសុទ្ធម្យ៉ាងទៀតទី4ហ្នឹងណាគឺថាបើប្រព្រឹត្តកន្លងហើយធ្វើឲ្យបរិសុទ្ធណាហ្នឹងក៏ប៉ុន្តែថាពេលខ្លះព្រោះមានការវង្វេងសិលក៏រមែងដាច់ទៅជាដើមឯការធ្វើសិលដែលដាច់ទៅនោះឲ្យជាប្រក្រតីដោយឆាប់រហ័សដើម្បីសេចក្តីដល់ព្រមនៃហេរិអតបៈតាមដែលបានពោលហើយនោះឯងនឹងសិលបរិសុទ្ធ4យ៉ាងហ្នឹងណាមានខ្លួនឯងជាធំដោយអធ្យាស្រ័យខ្លួនឯងបរិសុទ្ធមានលោកជាធំទាំងដោយអំណាចនៃការសមាទាននិងទី3ដោយអំណាចការមិនប្រព្រឹត្តកន្លងទី4ប្រព្រឹត្តកន្លងហើយធ្វើឲ្យបរិសុទ្ធហើយបានចែកសិលសិលមាន2យ៉ាងគឺវិរិតសិលទៀតវិរិតសិលវិរិតសិលណាវិរិតសិលព្រោះស្អេរស់ស្អេតជាងតណាវិរិតសិលមួយនិងចារិតសិលមួយណាចស្អារស់ស្អេតជាងតដូចគ្នាក្នុងសិលពីរយ៉ាងនោះក៏បីជ្រាបលំដាប់នៃការបរិបត្តិក្នុងវិរិតសិលរបស់ព្រះបរមពុរិស័ទដូចតទៅនេះណាតើវិរិតសិលនោះយ៉ាងម៉េច ណាព្រះមហាបរោះជាអ្នកមានចិត្តអាណិតក្នុងសពសត្វសូម្បីតែក្នុងការយល់សពក៏មិនក៏បីកើតការអាឃាតឡើយណាអត់ដែលយល់សពឃើញអាឃាតសត្វទេក្នុងក្នុងសិលក្នុងការដែលព្រះអង្គមានសិលណាណាឃើញរបស់ទ្រព្យអ្នករតីដូចឃើញពស់ដែលមានពឹសមិនចាប់កាន់យកដោយអាការលួចឡើយព្រោះមានតែការត្រេកអរក្នុងការជួយអ្នករតីប្រសិនបើជាបព្វជិតក៏ជាបុគ្គលប្រព្រឹត្តឆ្ងាយចាកអព្រះមចរិយៈនិងប្រសិជ្ជៈនៅមេថុនសង្យោគ7ប្រការមេថុនសង្យោគ7ប្រការគឺមាននៅក្នុងបេដកលេខ47ទាំងទំព័រ101ណានឹងដូច្នេះប្រសិជ្ជៈនៅមេថុនសង្យោគ7ប្រការទៀតមិនចាំបាច់ពោលដល់ពីរឿងប្រព្រឹត្តខុសក្នុងបុត្រនិងភរិយារបស់អ្នករតីឡើយតែបើក្រហោះក្នុងសិក្ខាបទទី3នោះណាណាសូមបីចិត្តលាមកក៏មិនឲ្យកើតឡើងក្នុងភរិយារបស់អ្នករតីគ្រប់កាលណាគ្រាន់តែផ្លូវចិត្តទេណាមិនចាំបាច់ផ្លូវកាយទេពេលនិយាយក៏និយាយពាក្យល្មមប្រមាណអីចូលមកក្នុងសិក្ខាបទទី4ហ្នឹងណាណានិយាយល្មមប្រមាណនិយាយពាក្យពិតមានប្រយោជន៍ចម្រើនបុណ្យចម្រើនចិត្តគួរជាទីពេញចិត្តនិងពោលធัวតាមកាលមិនលោភមិនព្យាបាទនឹងចូលមកដល់មនោកម្មណាណានៅក្នុងកុសលកម្មបទនោះណាមិនឃើញខុសប្រកបដោយកម្មសកតាញាណគឺមានសមាទិដ្ឋិណាមិនលោភមិនជាបាបហើយមានសមាទិដ្ឋិបញ្ញាឃើញសត្វលោកប្រព្រឹត្តទៅតាមកម្មឃើញហេតុឃើញផលក្នុងជីវិតមានសទ្ធាមាំទាំនៅក្នុងការបប្រតិបត្តិឲ្យប្រពៃមានមេត្តាករុណាក្នុងទីទាំងពួងនឹងគេនេះវារិទ្ធសិលទាំងគឺប្រព្រឹត្តទៅដោយការវាចាវារិទ្ធសិលណាណាកាលព្រះមហាបរោះវាចានៅអកុសលកម្មបទដែលជាផ្លូវនៃអបាយភូមិ4និងវត្តទុកហើយព្រះមហាបរោះក៏រមែងតាំងនៅក្នុងកុសលកម្មបទដែលជាផ្លូវនៃឋានសួគ៌និងព្រះនិព្វានមិនមែនព្រះអង្គប្រាថ្នាឋានសួគ៌ទេអានេះគឺនិយាយពីកម្មបទដែលជាបច្ច័យនៃឋានសួគ៌និងជាឧបនិស្ស័យនៃព្រះនិព្វានទាំងព្រះអង្គប្រាថ្នាព្រះនិព្វានទៅមានឧបនិស្ស័យបំពេញបារមីនឹងទៅព្រះនិព្វានប៉ុន្តែកុសលកម្មនឹងជាបច្ច័យឲ្យព្រះអង្គកើតជាប្រហិនកើតជាទេវតាក្នុងឋានសួគ៌នឹងចឹងទៅសេចក្តីប្រាថ្នារបស់ព្រះមហាបរោះចូលទៅប្រកបប្រយោជន៍សុខដល់សត្វទាំងឡាយតាមប្រាថ្នាប្រាថ្នាឲ្យសត្វទាំងឡាយបានសុខព្រោះជាបុគ្គលមានអធិស្រ័យបរិសុទ្ធរមែងសម្រេចទាន់ពេលបារមីរមែងបរិបូរណ៍ណាបារមីនឹងរមែងបរិបូរណ៍នឹងគឺមកពីសេចក្តីប្រាថ្នារបស់ព្រះបរមពុរិស័ទចូលទៅប្រកបប្រយោជន៍សុខដល់សត្វទាំងឡាយតាមប្រាថ្នាព្រោះជាបុគ្គលមានអធិស្រ័យបរិសុទ្ធរមែងសម្រេចទាន់ពេលណាឲ្យសត្វទាំងឡាយបានសេចក្តីសុខនឹងទាន់ពេលដែលព្រះអង្គមានវិរិទ្ធសិលនឹងព្រះមហាបរោះរមែងឲ្យនៅអភ័យទានដល់សព្វសត្វដោយមិនប្រព្រឹត្តបៀតបៀនគឺហ្នឹងក្នុងវិរិទ្ធសិលហ្នឹងគឺអភ័យទានហ្នឹងផងដែរញ៉ាំងមេត្តាភាវនាឲ្យបរិបូរណ៍ដោយមិនលំបាករមែងសម្រេចនៅអានិសង្សមេត្តា11ប្រការអានិសង្សមេត្តា11ប្រការហ្នឹងមាននៅក្នុងបិដកលេខ51ណាទំព័រ297ណាបើកមើលខ្លួនឯងទៅមានអពាតិចដោយអានិសង្សរបស់សិលណាមិនឈឺចាប់មានអាយុវែងមានសេចក្តីសុខច្រើនរមែងចូលដល់លក្ខណៈវិសេសនិងកាត់វាសនាដែលជាទោសៈចេញបានណាណាព្រោះមិនប្រព្រឹត្តចោរកម្មណាអាបាញ់មិញហ្នឹងព្រោះមិនបៀតបៀនសត្វណាមានមេត្តាឥឡូវព្រោះមិនប្រព្រឹត្តចោរកម្មទៅបាននៅភោគសម្បត្តិដែលមិនទូទៅដល់ចោរជាដើមដល់បានទ្រព្យសម្បត្តិមកគឺថាមិនទូទៅដល់ចោរទេណាអ្នកដតីមិនរង្គៀសទេដោយអានិសង្សដែលមិនធ្វើចោលណាជាទីស្រឡាញ់ជាទីពេញចិត្តនិងជាទីកប់ចិត្តនៃអ្នករតីមានចិត្តមិនជាប់ជំពាក់នឹងសម្បត្តិនិងឧបនិស្សយបច្ច័យនៃការវាចាអតនេទានមកមានចិត្តមិនជាប់ជំពាក់នឹងសម្បត្តិដែលមិនមែនជារបស់ខ្លួនពេញចិត្តនឹងបរិច្ចាគទៅណាអានិសង្សនៃអតនេទានាវេរមណីធ្វើឲ្យពេញចិត្តនឹងបរិច្ចាគទៀតកាត់វាសនាដែលជាលោភៈចេញបានទៀតណាចំពោះការវាចាបាណារិបាតកាត់វាសនាដែលជាទោសៈគឺណាដល់ទៅវាចាតនេទានកាត់វាសនាដែលជាលោភៈណាស្នាមគំនុះដែលវាអាក្រក់អាក្រក់នោះណាព្រោះមិនប្រព្រឹត្តខុសក្នុងព្រះមច្ចរិយធម៌ដែលមានការប្រព្រឹត្តព្រះមច្ចរិយធម៌ដល់ប្រសើរហើយកាលណាបើមិនបានប្រព្រឹត្តខុសទេណាការប្រព្រឹត្តនៅធម៌ដល់ប្រសើរយើងដឹងហើយណាវាចានៅកាមទាំងឡាយទៅតាមសិក្ខាបទហ្នឹងណាដល់បានប្រព្រឹត្តល្អអញ្ចឹងទៅទៅជាបុគ្គលមិនលេះលោះមានកាយនិងចិត្តស្ងប់រងាប់ជាទីស្រឡាញ់ជាទីពេញចិត្តមិនជាទីរង្គៀសនៃសត្វទាំងឡាយគិតទៅសត្វដល់ប្រសើរល្បីចោះចាយ មិនមានចិត្តជាប់ជំពាក់ក្នុងមេត្តាក្រៀមទាំងឡាយមានអធិស្រ័យមិនលោភច្រើនទៅដោយនេខមៈរមែងបាននៅលក្ខណៈពិសេសនិងកាត់នៅវាសនាដែលជាលោភៈចេញបានណាព្រោះមិននិយាយកុហកទៅជាប្រមាណរបស់សត្វទាំងឡាយណាដែលសត្វទាំងឡាយអាចប្រមាណបានណាអាចកំណត់ថាជាបុគ្គលគួរឲ្យទុកចិត្តណាឈ្មោះថាជាប្រមាណរបស់សត្វទាំងឡាយគឺសត្វទាំងឡាយទុកចិត្តគឺជាទីជឿទុកចិត្តបានមានពាក្យសម្ដីដែលគួរកាន់យកជាទីស្រឡាញ់ជាទីពេញចិត្តនៃពួកទេវតាមានមាត់ក្រអូបរក្សាកាយសមាចារវិជ័យសមាចាររមែងបាននៅលក្ខណៈពិសេសនិងកាត់នៅវាសនាដែលជាកិលេសចេញបានព្រោះមិននិយាយញុះញង់ទៅមានរូបកាយស្អាតល្អពេញលក្ខណៈមានបរិវារមិនបែកបាក់គ្នាសូម្បីដោយសេចក្តីព្យាយាមរបស់អ្នកដទៃមានសម្លេងមិនបែកក្នុងការសម្ដែងនៅព្រះធម៌មានចិត្តមមតំជាទីស្រឡាញ់របស់សត្វទាំងឡាយនិងច្រើនទៅដោយការមិនសៅមងណាព្រោះមិននិយាយត្រកោះបោះបោកទៅជាទីស្រឡាញ់ជាទីពេញចិត្តរបស់សត្វទាំងឡាយមានប្រកដីនៅជាសុខនិយាយពីរោះគួរលើកតម្កើងនិងសម្លេងប្រកបទៅដោយអង្គ8ប្រការកើតឡើងទៀតណាណាមិននិយាយតកោះបោះបោកបានអានិសង្សទៅដោយព្រះពុទ្ធណាមានសម្លេងប្រកបដោយអង្គ8ទៀតសម្លេងពុទ្ធមានអង្គ8មានអង្គ8ក្នុងបៃដកលេខ17ទាំងទំព័រ85សម្លេងប្រកបដោយអង្គ8គឺសម្លេងក្បោះក្បាយមួយសម្លេងងាយយល់មួយសម្លេងទន់ពីរោះមួយសម្លេងគួរស្ដាប់មួយសម្លេងក្រលួចមួយសម្លេងមិនក្រេវមួយសម្លេងក្រអួនតាំងតែពីផ្ចិតឡើងទៅមួយសម្លេងរំពងដោយផ្គរឡន់មួយណាហ្នឹងសម្លេងប្រកបដោយអង្គ8សម្លេងរបស់ពុទ្ធហ្នឹងចឹងឯងទាំងព្រះសម្មាសម្ពុទ្ធសម្ដែងព្រះធម៌កន្លែងណាដែលគេមិនស្ដាប់គឺសម្លេងអត់មានកន្លែងហ្នឹងទាំងអស្ចារ្យណាមិនមែនដូចសម្លេងធម្មតាទេទាំងហើយទៅឆ្ងាយរាប់យោជគេស្ដាប់បានទាំងអស់ឲ្យតែប្រាថ្នាស្ដាប់ណាព្រោះមិននិយាយរយរាយទៅជាទីស្រឡាញ់ជាទីពេញចិត្តគួរគោរពគួរលើកតម្កើងរបស់សត្វទាំងឡាយមានពាក្យសម្ដីគួរជឿបាននិយាយល្មមប្រមាណណាមានយសមានស័ក្តិហើយនឹងមានអានុភាពច្រើនឆ្លាតក្នុងការកែបញ្ហាដោយបដិភានគឺមានប្រាជ្ញារហ័សឆ្លាតឆ្លះក្នុងការឆ្លើយតបសំណួរនិងអាចជួយដោះស្រាយបញ្ហាទុក្ខលំបាកសន្ធឹកសន្ធាប់របស់សត្វទាំងឡាយបាននឹងអានិសង្សការដែលមិននិយាយរយរាយទេណាព្រោះជាអ្នកមិនលោភទៅបានលៀបដែលត្រូវការនឹងចូលនៅក្នុងអនិបេជាណាអាចបានលៀបដែលត្រូវការបានភោគៈជាទីពេញចិត្តសពគ្រប់ប្រការជាទីព្រមទទួលនៃខ្សាត់មហាសាលជាដើមសត្រូវគ្រប់សង្កត់មិនបានមិនដល់នៅភាពជាអ្នកមានឥន្ទ្រីពិការអត់ពិកលពិការអីទេនឹងជាបុគ្គលរោគអ្នកណាប្រៀបពុំបានព្រោះមិនជាបាបទៅជាបុគ្គលដែលគេគួរសម្លឹងមើលគួរស្រឡាញ់ជាទីលើកតម្កើងនៃសត្វទាំងឡាយជាទីជ្រះថ្លានៃអ្នកដទៃព្រោះជាអ្នកមានអធិស្ឋានដ៏ក្រៃលែងក្នុងប្រយោជន៍របស់អ្នកដទៃជាអ្នកមានសភាពមិនសៅមងរស់នៅដោយមេត្តាជាអ្នកមានយស័កនិងជាអ្នកមាននៅអានុភាពច្រើននិងដោយអំណាចដែលមិនព្យាបាទណានិងក្នុងអត្តកថាចរិយាបិដកទៀតណាខ្ញុំកណាស្រង់មកទាំងអស់ព្រោះមិនជាបាបទៅជាបុគ្គលដែលគេគួរសម្លឹងមើលគួរជាទីស្រឡាញ់ជាទីលើកតម្កើងនៃសត្វទាំងឡាយណាជាទីជ្រះថ្លានៃអ្នកដទៃព្រោះមានអធិស្ឋានដ៏ក្រៃលែងក្នុងប្រយោជន៍របស់អ្នកដទៃជាអ្នកមានសភាពមិនសៅមងរស់នៅដោយមេត្តាជាអ្នកមានយស័កមានអានុភាពច្រើនព្រោះជាអ្នកមិនយល់ឃើញខុសទៅជាអ្នកមានមិត្តសម្លាញ់ល្អសូម្បីនឹងត្រូវកាត់ក្បាលក៏មិនធ្វើកម្មអាក្រក់ឡើយទាំងដោយអំណាចនៃសមាធិធិណាដល់ប៉ុណ្ណឹងជាអ្នកមិនជឿមង្គលភ្ញាក់ផ្អើលព្រោះបានដឹងច្បាស់ថាសត្វមានកម្មជារបស់ខ្លួនមានសទ្ធាតាំងមាំក្នុងព្រះសទ្ធំជឿការត្រាស់ដឹងរបស់ព្រះតថាគតមិនត្រេកអរក្នុងលទ្ធិដទៃដូចជារាជហង្សមិនត្រេកអរក្នុងទីស្មោកគ្រោកដូច្នោះឯងជាអ្នកឆ្លាតក្នុងការកំណត់ដឹងនៅត្រៃលក្ខណ៍និងជាអ្នកសម្រេចបាននៅអនាវរណញ្ញាណក្នុងទីបំផុតដោយអំណាចនៃសម្មាទិដ្ឋិអានិសង្សនឹងទាំងធ្វើឲ្យបានសម្រេចនៅអនាវរណញ្ញាណអត់មានអ្វីមករារាំងទេព្រះញាណរបស់ព្រះអង្គនឹងរឿងដែលត្រូវដឹងមានបណ្ណាគឺថាព្រះញាណរបស់ព្រះអង្គមានប៉ុណ្ណឹងហើយគ្មានអ្នកណាមានឫទ្ធិមានអំណាចអីមកធ្វើឲ្យព្រះញាណរបស់ព្រះអង្គនឹងអន្តរាយបានឡើយរហូតដល់ព្រះអង្គព្រះនិព្វានទាំងណាបើមិនទាន់បានសម្រេចនៅសម្មាសម្ពោធិញ្ញាណដរាបណាដរាបនោះនឹងជាបុគ្គលពងខ្ពស់ក្នុងពពួកជននោះនោះនឹងដល់នៅសម្បត្តិដ៏ច្រើនសន្ធឹកសន្ធាប់ទៀតកើតក្នុងកំណើតណាណាក៏ពងខ្ពស់ដែរដោយអំណាចនៃសមាទិដ្ឋិណាសិលជាទីតាំងនៃសម្បត្តិទាំងពួងជាដែនកើតនៃព្រះពុទ្ធគុណជាចរណៈជាប្រមុខនៃពុទ្ធការកធម៌ទាំងឡាយ មិនបញ្យល់ទេទាំងចាំយកទៅគិតខ្លួនឯងបានជាសភៅទៅណាកាលបើយល់ចូលចិត្តដូច្នេះហើយក៏បីជាអ្នកមិនប្រមាទក្នុងការសង្រួមដោយកាយវិការមិនប្រមាទក្នុងការសង្រួមឥន្ទ្រីមិនប្រមាទក្នុងសេចក្តីបរិសុទ្ធនៃអាជីវៈនិងក៏បីជាអ្នកមិនប្រមាទក្នុងការពិចារណាបច្ច័យទាំងឡាយដោយកម្លាំងនៃសតិសម្បជញ្ញៈកំណត់លៀបសការៈនិងសេចក្តីសរសើរដូចជាត្រូវនៅចំពោះមុខណានឹងនិយាយអំពីអំណាចនៃសិលទេណាប្រព្រឹត្តទៅនេះនៅក្នុងបដិមកបសង្វរៈនេះត្រូវប្រព្រឹត្តទៅយ៉ាងម៉េចណាក្នុងឥន្ទ្រិយសង្វរៈក្នុងអាជីវៈបរិសុទ្ធសិលក្នុងបច្ចយសន្និសិទ្ធសិលទាំងដោយកម្លាំងនៃសតិសម្បជញ្ញៈកំណត់នៅលៀបសការៈនិងសេចក្តីសរសើរនឹងដូចជាសត្រូវនៅក្នុងទីចំពោះមុខកំណត់លៀបសការៈនិងសេចក្តីសរសើរការថ្វាយបង្គំដូចជារណ្ដៅភក់ដ៏ស្អិតទាំងណាហើយក៏បីញ៉ាំងសិលឲ្យដល់ព្រមនេះជាលំដាប់នៃការបរិបត្តិក្នុងវេរតសិលណាឯចំណែកការបរិបត្តិក្នុងចារិតសិលតើចារិតសិលនឹងយ៉ាងម៉េចគឺការប្រព្រឹត្តទាំងសិលនឹងវាមានពីរគឺមានវេរតសិលនិងចារិតសិលណាទៀតណាណាហ្នឹងក៏បីជ្រាបយ៉ាងនេះគឺព្រះបរមពុរិស័ទធ្វើនៅអភិវេទរយៈក្រោបទទួលអាហ្នឹងយើងត្រូវជ្រាបអាហ្នឹងសិលណាអបជាយណៈហ្នឹងចូលក្នុងចារិតសិលយល់ទេណាមិនមែនចូលក្នុងវេរតសិលទេណាធ្វើអភិវេទរយៈក្រោបទទួលធ្វើអញ្ជលីកម្មសាមេជាកម្មដល់កល្យាណមិត្តដែលតាំងនៅក្នុងឋានៈជាគ្រូរហូតគ្រប់ពេលវេលាធ្វើការទំនុកបំរុងនៅកល្យាណមិត្តនោះក៏គ្រប់ពេលវេលាដូចគ្នាដែរស្ដាប់បទសុភាសិតហើយធ្វើសាធុកាសាធុសាធុណាណាពរណីគុណនៃអ្នកដែលមាននៅគុណធម៌ហ្នឹងសិតតែចូលក្នុងចារិតសិលហើយណាគឺជាប្រកដីនៃការប្រព្រឹត្តទាំងអត់ធន់ចំពោះការដែលអ្នករតីធ្វើសេចក្តីវិនិច្ឆ័យឲ្យរលឹកដល់អ្នកដែលមាននៅឧបការៈគុណអនុមោទនាបុណ្យបង្អោនបុណ្យរបស់ខ្លួនដើម្បីសម្មាសម្ពោធិញ្ញាណមានជីវិតស្ថិតនៅក្នុងសេចក្តីមិនប្រមាទចំពោះកុសលធម៌ទាំងឡាយគ្រប់ពេលវេលាកាលបើមានទោសឃើញនៅទោសថាជាទោសហើយក៏ប្រាប់ដល់សហធម្មិកៈគឺអ្នកប្រព្រឹត្តធម៌ជាមួយគ្នាទៅតាមសេចក្តីពិតនិងការបំពេញនៅសម្មាបរិបត្តិឲ្យក្រៃលែងឡើងដោយប្រពៃម្យ៉ាងទៀតពេលដែលគួរធ្វើនៅអ្វីដែលមានប្រយោជន៍សំគួរដល់សត្វទាំងឡាយក៏ជាអ្នកមានព្យាយាមមិនខ្ជិលច្រអូសសិតតែចូលក្នុងចរិតសិលទៀតណាកាលទុកមានការឈឺនៅជំងឺជាដើមកើតឡើងដល់សត្វទាំងឡាយក៏ជាអ្នកចាត់ការជួយតាមកម្លាំងដែលអាចប្រព្រឹត្តទៅបានឃើញញាតិមិត្តបងប្អូនកល្យាណមិត្តនរណានរណាសពសត្វទាំងអស់មានទុកមានជំងឺឈឺអីជួយតែហ្នឹងសិតតែចូលក្នុងសិលចូលក្នុងចារិតសិលកាលសត្វទាំងឡាយធ្លាក់ចូលដល់សេចក្តីវិន័យមានវិន័យញាតិនិងវិន័យសម្បត្តិជាដើមក៏ជួយសម្រាលនៅសេចក្តីសោកឲ្យដល់គេនៅមានទៀតគឺជាអ្នកតាំងនៅក្នុងសភាពជាអ្នកជួយគេឃុំគ្រងនៅបុគ្គលដែលគួរឃុំគ្រងដោយត្រឹមត្រូវទៅតាមធម៌ដើម្បីឲ្យគេបានរួចផុតពីបាបអកុសលហើយតាំងនៅក្នុងបុណ្យកុសលលើកតម្កើងនៅបុគ្គលដែលគួរលើកតម្កើងប្រកបដោយធម៌មិនមែនចេះតែសរសើរទេមិនមែនចេះតែលើកតម្កើងទេសរសើរបុគ្គលដែលគួរសរសើរចូលក្នុងចរិតសិលទាំងណាកម្មណាដែលធ្វើបានដោយលំបាកដោយក្រៃលែងនិងធំធេងជាទីបំផុតមានអានុភាពជាអចិន្ត្រៃយៈដែលមិនអាចគិតបានទេណាដែលនាំប្រយោជន៍សុខមកឲ្យដល់សត្វទាំងឡាយតែម្យ៉ាងប៉ុណ្ណោះនោះដែលព្រះបរមពុរិស័ទអំពីមុនមុនបានប្រព្រឹត្តហើយពោធិសម្ភាររបស់ព្រះបរមពុរិស័ទទាំងនោះបានដល់នៅភាពចាស់ខ្លាដោយប្រពៃដោយកម្មទាំងឡាយណាព្រះបរមពុរិស័ទបានស្ដាប់នៅកម្មទាំងឡាយនោះហើយមិនតក់ស្លុតណាមហាបរោះទាំងនោះក៏ជាមនុស្សដូចគ្នាដែរគឺណាព្រះបរមពុរិស័ទគិតអញ្ចឹងណាគិតថាមហាបរោះទាំងនោះក៏ជាមនុស្សដូចគ្នាដែរមានអត្ថភាពបានអប់រំដើម្បីភាពបរិបូរណ៍នៃការសិក្សាតាមលំដាប់បានសម្រេចដល់បារមីយ៉ាងឧក្រិដ្ឋក្នុងពោធិសម្ភារដើម្បីដល់ព្រមដោយអានុភាពដ៏គង់ពោះដូចនោះព្រោះដូច្នោះសូម្បីយើងក៏កបីបរិបត្តិយ៉ាងនោះដោយប្រពៃក្នុងសិក្ខាមានសីលសិក្ខាជាដើមដែរព្រះមហាបរោះមិនលះបង់នៅការព្យាយាមដែលមាននៅសទ្ធាជាបរិចារិកគឺថាសទ្ធាត្រាច់ទៅមុនជឿការបំពេញបារមីរបស់ព្រះមហាបរោះព្រះបរមពុរិស័ទមុនមុនដែលព្រះអង្គបានជាព្រះពុទ្ធនេះម្ល៉េះហើយព្រះអង្គមិនភ័យមិនខ្លាចមិនតក់ស្លុតឮថាព្រះមហាបរោះមុនមុនត្រូវបំពេញបារមីដ៏ក្រៃលែងលំបាកយ៉ាយ៉ាប់អស់កាលដ៏យូរយ៉ាងណាក៏ដោយណាប្រៀបបីដូចជាថាត្រូវលុយរងើកភ្លើងមកចក្រវាលក៏ដោយដើម្បីបានជាព្រះពុទ្ធព្រះអង្គអត់តក់ស្លុតទេមហាបរោះមុនប្រព្រឹត្តបានអាត្មាអញក៏អាចប្រព្រឹត្តបានដែរមានសទ្ធាជាបរិចារិកអញ្ចឹងណាដោយគិតថាសំបីយើងក៏នឹងបំពេញនៅសិក្ខាឲ្យបរិបូរណ៍តាមលំដាប់ដោយការបរិបត្តិហើយនឹងសម្រេចបាន សម្រេចតាមដល់នៅបត់នោះហើយដោយពិតប្រកបដូច្នេះឈ្មោះថាយើងជាអ្នកធ្វើឲ្យបរិបូរណ៍ក្នុងសិលទាំងឡាយដោយប្រពៃព្រះមហាបរោះជាបុគ្គលបិទបាំងសេចក្តីល្អដែលជាគុណធម៌បើកបង្ហាញសម្ដែងប្រាប់នៅទោសកំហុសរបស់ខ្លួនមិនមែនចិត្តតែអួតគុណធម៌របស់ខ្លួនទេណាបើទោសកំហុសបើកប្រាប់អ្នកដទៃមានសេចក្តីប្រាថ្នាតិចមានសន្តោសមានអធិស្ឋានស្ងាត់មិនជាបោកជាបល់មិនចម្ពាក់តាក់ទិននេះសុទ្ធតែក្នុងចរិតសិលទាំងអស់ទៀតអត់ធន់ចំពោះទុក្ខមិនតក់ស្លុតមិនរាយមេយមិនកអើតកអោមិនអួតអាងសុទ្ធតែចរិតសិលទាំងអស់មិនញាប់ញួរវាចាមិនអាក្រក់មិនស្វែងរកមិនស្វែងរករឿងឆ្លោះតោះតេងជាមួយអ្នកដទៃណាណាមានឥន្ទ្រីស្ងប់មានចិត្តស្ងប់ប្រឆាចការចិញ្ចឹមជីវិតខុសដោយប្រពៃណាដោយប្រការផ្សេងផ្សេងណាប្រឆាចការចិញ្ចឹមជីវិតខុសដោយប្រការផ្សេងផ្សេងប្រព្រឹត្តទៅដោយយ៉ាងប្រពៃទាំងដល់ព្រមហើយដោយអាចារៈអាចារៈគឺការប្រព្រឹត្តត្រឹមត្រូវនិងគោចរៈគឺទីដែលគួរទៅឃើញភ័យក្នុងទោសសូម្បីមានប្រមាណតិចសមាទានសិក្សាក្នុងសិក្ខាប្រព្រឹត្តសេចក្តីជាយាមមានចិត្តមមតំមិនគិតដល់កាយនិងជីវិតលះកាត់នៅឧបកិលេសមានសេចក្តីក្រោធនិងការចងនៅសេចក្តីក្រោធជាដើមដែលជាហេតុនៃការទ្រុសិលទាំងឧបកិលេសទាំងអស់ដែលជាហេតុនៃការទ្រុសិលព្រះមហាបរោះលះកាត់នៅហេតុនៃការទ្រុសិលមានការក្រោធនិងការចងនៅសេចក្តីក្រោធជាដើមជាបុគ្គលមិនត្រេកអរក្នុងការសម្រេចនៅគុណវិសេសដែលមានប្រមាណតិចណាជាបុគ្គលមិនត្រេកអរក្នុងការសម្រេចនៅគុណវិសេសដែលមានប្រមាណតិចព្យាយាមដោយមិនរាថយដើម្បីសម្រេចនៅគុណវិសេសដ៏ក្រៃលែងឡើងក្រៃលែងឡើងពោលគឺមិនសន្តោសចំពោះកុសលឡើយទាំងណាព្រះមហាបរោះជាអ្នកនាំមនុស្សខ្វាក់ភ្នែកប្រាប់បង្ហាញផ្លូវឲ្យសញ្ញាចង្អុលប្រាប់ដល់មនុស្សតិចថ្លង់អនុគ្រោះប្រយោជន៍ដល់មនុស្សគួរក៏ដូចគ្នាដែរទាំងជួយទាំងអស់អានឹងសិតតែក្នុងចរិតសិលហើយណានាំមនុស្សខ្វាក់ភ្នែកទៅប្រាប់ផ្លូវយ៉ាងម៉េចយ៉ាងម៉េចទៅហើយមនុស្សគួរមនុស្សតិចថ្លង់អីជួយទាំងអស់ទាំងណាជួយទាំងអស់អនុគ្រោះប្រយោជន៍ដល់សព្វសត្វឲ្យតាំងឲ្យតុកឲ្យតាំងអញ្ចឹងអញ្ចឹងណាណាឲ្យយានដល់មនុស្សពិការឬក៏នាំមនុស្សដែលពិការនឹងទៅឯមនុស្សណាមិនមាននៅសទ្ធាក៏ព្យាយាមជួយឲ្យជាមនុស្សមានសទ្ធាមនុស្សណាខ្ជិលក៏ព្យាយាមជួយឲ្យជាមនុស្សឧស្សាហ៍ឡើងជាដើមអញ្ចឹងទាំងអស់គ្នាណាទាំងដែលមនុស្សណាដែលមិនមាននៅសតិមិនមាននៅចិត្តមមមួនមិនមានបញ្ញាអីជួយទាំងអស់ហ្នឹងសិតតែចូលក្នុងចរិតសិលទាំងពោលគឺជួយឲ្យសត្វទាំងឡាយរួចផុតពីអកុសលហើយតាំងនៅក្នុងកុសលក៏បីជ្រាបសិលដោយពឹស្ដាមាននៅក្នុងគម្ពីរវិសុទ្ធិមគ្គព្រះមហាបរោះមិនបង្អោនទៅដើម្បីវិជា3អភិញ្ញា6បដិសម្ពិទា4សាវកពោធិញ្ញាណនិងបច្ចេកពោធិញ្ញាណឡើយទាំងណានៅក្នុងវិសុទ្ធិមគ្គប្រព្រឹត្តទៅដើម្បីសាវកពោធិញ្ញាណតែនៅក្នុងទីនេះសម្រាប់ព្រះអង្គជាព្រះមហាបរោះគឺក្រៃលែងក្នុងសិលជាងវិសុទ្ធិមគ្គរាប់ដងមិនអស់ទេណាក្នុងវិសុទ្ធិមគ្គគឺសម្រាប់សាវកពោធិញ្ញាណតែប៉ុណ្ណោះណាព្រះមហាបរោះមិនបង្អោនទៅដើម្បីឲ្យរួចផុតពីសភាពសៅហ្មងក្នុងទុក្គតិរបស់ខ្លួនគឺព្រះមហាបរោះអត់បានបង្អោនទៅដើម្បីថាឲ្យរួចអំពីអបាយភូមិទេអត់មានការបង្អោនទៅចឹងទេទាំងណាគណាព្រះមហាបរោះមិនបង្អោនទៅដើម្បីឲ្យរួចផុតពីភាពសៅហ្មងអត់មានប្រាថ្នាស្អីស្អីក្នុងភពទេណាក្នុងទុក្គតិរបស់ខ្លួនមិនបង្អោនទៅដើម្បីរាជសម្បត្តិដើម្បីចក្រពត្តិសម្បត្តិដើម្បីទេវសម្បត្តិដើម្បីសក្កសម្បត្តិដើម្បីមេរសម្បត្តិដើម្បីព្រហ្មសម្បត្តិឬសូម្បីតែសុគតិភពផងដែរគឺព្រះអង្គអត់ប្រាថ្នាទាំងអស់ទៀតណាដោយពិតព្រះមហាសត្វរមែងបង្អោនទៅដើម្បីឲ្យដល់នៅភាពនៅសីលាលង្កាដឹងទេដឹងសីលាលង្កាហ្នឹងគឺអីទេអលង្ការគឺសិលទៀតដ៏គង់ខ្ពស់នៅក្នុងភាពព្រះអង្គជាសព្វញ្ញូនោះឯងនេះគឺជាលំដាប់នៃការបរិបត្តិដោយសីលបារមីទាំងក៏បីជ្រាបលំដាប់នៃការបរិបត្តិនៅនៃខមៈបារមីមានដូចតទៅព្រោះការកើតឡើងនៃកុសលចិត្តប្រព្រឹត្តទៅដោយការចេញចាកកាមនិងភពទាំងឡាយមានការឃើញទោសជាខាងដើមកំណត់ដោយបុគ្គលជាអ្នកឆ្លាតក្នុងឧបាយមាននៅករណាឈ្មោះថានៃខមៈបារមីទាំងកាមទាំងឡាយមានសេចក្តីត្រេកអរតិចមានទុក្ខច្រើនមាននៅសេចក្តីចង្អៀតចង្អល់ច្រើនមានការជាប់ជំពាក់តាក់ទិនជាមួយនឹងរបស់ដែលមិនជាប្រយោជន៍ច្រើនសន្ធឹកសន្ធាប់រាប់មិនអស់ភ ភាពជាគរាវៈមិនងាយមានឱកាសរកសេចក្តីសុខក្នុងនេកមៈបានឡើយហើយសេចក្តីប្រាថ្នាក្នុងកាមដូចជាយកអណ្ដាតលិតគៀទឹកឃ្មុំដែលជាប់នៅនឹងមុខដាវដ៏មុតដូច្នោះឯងកាមទាំងឡាយតាំងនៅជាមួយនឹងសេចក្តីសៅមងគ្រប់យ៉ាងមានការចង្អៀតចង្អល់ច្រើនដោយបុត្រនិងភរិយាជាដើមក្រវល់ក្រវាយដោយការតាំងចិត្តធ្វើនៅការងារច្រើនយ៉ាងមានកសិកម្មនិងពាណិជ្ជ សូមអនុមោទនារងចាំស្ដាប់ភាគបន្តខ្ញុំប្រកាសណាខ្ញុំបាទសូមអនុមោទនាចំពោះបុណ្យកុសលដែលពុទ្ធបរិស័ទបានសន្សំទុកល្អហើយដោយសេចក្តីជ្រះថ្លានិងសូមចែកចំណែកបុណ្យដែលខ្ញុំប្រកាសណាខ្ញុំបាទបានសន្សំទុកល្អហើយជូនពុទ្ធបរិស័ទគ្រប់គ្រប់គ្នាដោយអំណាចនៃបុណ្យកុសលសូមជាបច្ច័យនៃការរួចផុតចាកទុក្ខទាំងពួងកុំបីអខានឡើយសូមអនុមោទនា។